កកដាសផនបង្ហាញមុខសង្សារមហាជននឹកស្មានមិនដល់ថានោះគឺជាបរោះដែរជឿចិត្តថាបងប្អូនពុកម៉ែព្រមទាំងប្រិមិត្តពិសេសអ្នកនិយមលេងបណ្ដាញសង្គម Facebook ប្រកាសជាបានជ្រាបច្បាស់ហើយថាតារាប្រុសសាន់តាត្រូវបានស្រទាប់យុវវ័យជាច្រើនបានស្គាល់រូបលោកយ៉ាងច្បាស់តាមរយៈវីដេអូកំប្លែងកំប្លែងសើចសប្បាយរីករាយបើនិយាយអំពីរូបសម្បត្តិវិញក៏សង្ហាមិនណ້ອຍនោះដែរមាននារីនារីមិនតិចអ្នកនោះទេដែលលួចស្រឡាញ់លោកសាន់តាដល់ឡែកថ្មីថ្មីនេះនៅលើបណ្ដាញសង្គមFacebook ទោះការចាប់អារម្មណ៍នឹងភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីមហាជនក្រោយពីបានឃើញ YouTuber ដ៏ល្បីឈ្មោះ Santa បានធ្វើការប្រកាសបើកចំហទំនាក់ទំនងស្នេហាជាមួយនឹងតារា Facebook លោកកក្តាសុផាន់ជាស្ដែងក្រោយពីប្រកាសជាសាធារណៈពីការបង្កាត់ភ្លើងស្នេហ៍របស់អ្នកទាំងពីរមហាជនលើបណ្ដាញសង្គមមួយចំនួនក៏បានចូលរួមអបអរសាទរហើយក៏មានអ្នកខ្លះដែលមានការមិនពេញចិត្តរិះគន់ចំពោះទំនាក់ទំនងរបស់អ្នកទាំងពីរផងដែរយ៉ាងណាមិញលោកសាន់តានិងកក្តាសុផាន់មិនបានខ្វល់ពីការរិះគន់ចំពោះអ្នកដែលមិនពេញចិត្តនោះឡើយដែលគេឃើញថាអ្នកទាំងពីរកាន់តែបញ្ចេញរូបភាពក៏ដូចជាវីដេអូកៀកកោយអោបថើបគ្នាយ៉ាងស្អិតល្មួតលើបណ្ដាញសង្គមដែលទោះការសរសើរនិងចែករំលែកពាសពេញបណ្ដាញសង្គមប្រិមិត្តជាទីមេត្រីព័ត៌មាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា